មកករណីទៀតដែរបងប្អូននេះមកករណីទៀតដែរធ្ងន់ធ្ងរបងប្អូនករណីនេះធ្ងន់ធ្ងរស្យាសវៃមុនបងប្អូនស្យាសវៃមុនពីកៅម៉ាំងទៅសរុបបងប្អូនសេសួរបងប្អូនសួរបងប្អូនទូមកសរុបសរុបបងប្អូនចូលមិនគេណាបងប្អូនសរុបហើយអូមកបងប្អូនហើយមកហាត់ប្រាណដើម្បីសុខភាពរបស់គ្នាមក1 2 1 ជីវិតថាគ្មានអីអួតគេទេហងៃហ្នឹងនេះឆ្មាមួយហ្នឹងចាំតាំងពីប៉ិនក៏ដែរឥឡូវប៉ិនជូកដៅនេះចឹងបាច់សួរទេថាជីវិតអាយុប៉ុណ្ណឹងឯសល់អីខ្លះសល់ឆ្មាមួយហ្នឹងអផហើយមើលថ្ងៃនោះសួរប៉ុណ្ណាអត់ឆ្អាតទៀតហើយមកអត់យកភ្នែកមកទស្សនាផងថ្ងៃក្រោយយកភ្នែកមកទស្សនាផងហើយមើលគ្រប់ប៉ោះហើយកុំមើលតែមកប៉ោះអីអានេះចាញ់គ្រប់តម្រង់ប៉ុណ្ណឹងហើយវាថាស្អាតហូបបន្លែឆៅអត់សូវប្រសពទេតែបើសិនយកបន្លែហ្នឹងគឺយកមកធ្វើបែបនេះសិលោប្រហើកូនត្រាវនេះខ្ញុំដឹងតែថែមបាយហើយចូលចិត្តមែនតើហើយមានជាតិសរសៃ fiber បន្លែបៃតងច្រើនមុខនៅក្នុងស្លហ្នឹងតែមួយតែម្ដងបើបានបន្ថែមជាមួយនឹងប៊ីចេអាជីណូម៉ូតូគឺឆ្ងាញ់ជាប់មាត់ជឿជាក់ជានិច្ចហ្មងហើយបើនិយាយពីវិធីធ្វើវិញពុកម៉ែបងប្អូនប្រហែលជាធ្វើស្តៀងគ្នានេះឯងអញ្ចឹងវិធីធ្វើរបស់ខ្ញុំជាដំបូងគឺដាំទឹកឲ្យពុះហើយខ្ញុំដាក់គល់ស្លឹកគ្រៃចូលហើយបន្លែដែលរឹងៗគឺមានត្រាវកូនត្រាវហ្នឹងហើយជាមួយនឹងល្ពៅហើយបដូរនេះហូបឃើញខ្លួនឯងតិចតិចទេមនុស្សយើងសំខាន់ហូបឃើញខ្លួនឯងនេះចូលចិត្តហើយបាទឃើញមកពីគេទៅក៏ឃើញខ្លួនឯងចូលចិត្តជិះម៉ូតូចឹងណាពេលគេក៏ឃើញខ្លួនឯងដែរចឹងមនុស្សយើងសំខាន់ហូបឃើញខ្លួនឯងឯងគាត់បើតែខ្ញុំមិនអាចឃើញតួស្រីទេណាពីដូកតាស្រឡាញ់ម្នាក់ហ្នឹងលេងលេងទេប៉ុន្តែមិនដឹងម៉េចទេខូបច្ចេកទេសហើយមុខមើលបាត់បុកទីលេខបាននេះនៅគេជួយម៉ៃហើយភាសាទៅស្នេហ៍គេដឹងទេហាឡាណាសូមចាស់ចាស់ណាឆ្នាំបើជុំទៀតឈប់ដល់ផ្ទះវិញទៅមុខហើយទៅយកឲ្យចាំដែរបានទេធ្វើតែជាឆ្កែដែរបានចេញក្រៅចង់ចូលផ្ទះថ្ងៃណាបីជុំហ៎ហើយជុំធ្លាក់ដាតមកមុខផ្ទះប្រាប់ថានឹងមកជុំទៀតអាចារ្យណែលេងទៅមុខដាក់ពុកអង្គុយដាក់ថ្នមអត់ទៅមុខទៀតទេយេណាអូក៏លេងមកមើលខាងនេះវិញញ៉ានេះគឺជា my favorite ណាហូមនុស្សសោហើយពីយប់អហើយផឹកឡើយអូជប់ផឹកហើយអញជប់ផឹកហើយលួយជួយល្ងាចឡើងខ្លះសេផឹកដែរស្អែកផឹកឡើងក៏បាយទៅបាយតាត់ដែរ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 មិនដឹងចឹងទៅតយយបាយទៅបាយតាត់ បាយហូបតួនេះណាដេកត្មងនេះគេហត់គេមួយថ្ងៃនេះបាយអត់មានជួយធ្វើអីទេដេកត្មងខ្លួនក្មេងនិយាយបាយហូបតួនេះណាចាំមិនដេកចាំមិនដេកខ្ញុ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 ំមិនដេកមិនជារូបទឹកបង្ហាញខ្លួនញាប់ញាប់ឡើងវិញក្នុងសមុទ្រកម្ពុជាក្រោយបាត់ខ្លួនជាង10ឆ្នាំនិយាយទៅដល់មកបាយទៅអង្គុយចាំឲ្យធ្វើដូចខ្លួនឯងហ្នឹងស្អីគេចេះបាយចេះអីដូចគេអញ្ចឹងណាទូនទីយើងតែចំណីហើយនឹងសាច់ទេតែថ្ងៃនេះទៅគ្រឿងមានណាបន្លែជាដូចមួយទៅគ្រឿងរៀងត្រូវមកណែដេកដេកដេកទៅដេកណាYep. Yep. Yep. ទាំងគ្នាដឹងអត់តែឆ្កែជ្រើសរើសយកមនុស្សតែម្នាក់គត់ដែលវានឹងស្រឡាញ់អស់មួយជីវិតអ្នកទាំងគ្នាសត្វឆ្កែទោះបីជាវាស្មោះត្រង់យ៉ាងណាក៏ដោយក៏ប៉ុន្តែមានមនុស្សតែម្នាក់គត់ដែលវាស្មោះត្រង់ខ្លាំងជាមួយហើយនៅក្នុងផ្ទះគឺឆ្កែតែងតែដើរតាមមនុស្សម្នាក់ហ្នឹងហើយភាគច្រើនមនុស្សដែលឆ្កែស្រឡាញ់បំផុតឬក៏ favorite person ហ្នឹងគឺជាមនុស្សដែលធ្លាប់ជួយឆ្កែមួយហ្នឹងឬក៏ជាមនុស្សដែលធ្លាប់មើលអូយយយមកធ្វើដាក់ម៉ែវាអើអឺអឺគឺគេកូនព្រោះណាចាមានធ្លាប់សង្ស័យអត់ថានៅពេលដែលយើងដាច់លុយស្នាមញញឹមរបស់យើងបាត់ទៅដូចគេបេះចេញយើងចាប់ផ្ដើមបាត់បង់សតិភ្លាមភ្លាមការពិតទៅយើងមិនចង់បែបហ្នឹងនោះទេក៏ប៉ុន្តែវាគឺជា យើងជាបិសាចយើងស៊ីក្មេងអាអត់មើលមើលទេមើលតែទូរស័ព្ទហាត់ហើយផឹកតែស៊ីតាមីផឹកតែទឹកក្រូចអាស៊ីបាយយើងងាយស៊ីហើយហាហាហា ដូច្នេះធ្វើជាមនុស្សសំខាន់បំផុតគឺសប្បាយចិត្តថ្ងៃណាមិនសប្បាយចិត្តប្រឹងរកវិធីធ្វើខ្លួនឯងនឹងសប្បាយចិត្តនឹងទេវាមិនបានចឹងណាឆ្ងល់ឡើងវាកើតស្អីបានជាបានចេះតែធ្វើអញ្ចឹងវាបាយ Oh my God. Yeah.